បើបងឆ្លើយសំណួរហ្នឹងត្រូវគឺមាននេះរង្វាន់ចាតាឡាន Ford Territory drive mode យើងមានប៉ុន្មាន? Normal មាន Eco មាន Sport ហ្នឹងមាន3ហ្នឹងបាទ ថ្ងៃនេះគឺជាថ្ងៃទី3ហើយ អញ្ចឹងយើងអត់សូវមានសកម្មភាពអីច្រើនទេអញ្ចឹងយើងមកកំសាន្តនៅអង្គរ Wonder Garden ទាំងភ្ញៀវទាំងបុគ្គលិកយើងហ្មង ហើយសម្រាប់ការកំសាន្តនេះចាំមើលចាំខ្ញុំទៅថតនៅទិដ្ឋភាពខាងក្នុងទាំងអស់គ្នាថាមានសកម្មភាពអីខ្លះហើយបើសិនជា មានពេល មានពេលហ្នឹងហើយបង ហ្នឹងហើយ យើងទៅសម្ភាសចំណាប់អារម្មណ៍ភ្ញៀវហ្មងថាថ្ងៃទី3នេះគាត់មានអារម្មណ៍មិនដែរព្រោះតាំងពីដើមមកគឺយើងដើរលេងច្រើនកន្លែងខ្លាំងមែនតើតោះទៅជួបគ្នាទាំងអស់គ្នា លេងសួរមួយ បាទ ថ្ងៃនេះថ្ងៃអីគេថ្ងៃថ្ងៃចុងក្រោយនៃដំណើរកំសាន្តយើងឯក្នុងនាមយើងជា organizer នេះខ្ញុំសួរថាហត់ឬអត់? បើសម្រាប់ជា organizer អត់ហត់ទេស្រឡាញ់ជាមួយការងារហ្នឹងហ្មង ស្រឡាញ់ហ្មង ឆប់ឆប់អត់ជឿទេបើនិយាយពីថាអត់ហត់អត់ជឿទេសួរថាហត់ឬអត់? ហត់តែសប្បាយចិត្ត យ៉ាចង់បានហ្នឹង តម្លៃប៉ិនតម្លៃប៉ិន OK ធម្មតាទេឲ្យតែក្បួន Ford ពេលណាចេញដំណើរម្ដងម្ដងគឺក្នុងនេះជា organizer គឺតែតែហត់ដែរប៉ុន្តែបំរើជាមួយនឹងការសេវាកម្មអតិថិជនណាក្បួនទាំងក្បួនទាំងញ៉ាំទាំងគេងគឺពួកខ្ញុំអ្នករៀបចំឲ្យមកអែមហ្មង ចាឃើញហត់ឆ្លេឆ្លារហូតណា ត្រូវបងត្រូវ បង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 សម្ភាស បងខ្ញុំដើរដើរមកចង់សុំកាមេរ៉ាមែនថតមកប៉ោះ ឥឡូវចូលទៅមក ចូលហើយឥឡូវមកប៉ុស្តិ៍ទេនៅក្នុងវីដេអូនៅតំងទៅ ចាបងបងអើយនៅនេះផ្កានិយាយពីថាអូយសម្រស់ស្រស់ស្អាតដូចពួកយើងទាំងពួនចា ថ្ងៃនេះថ្ងៃចុងក្រោយណាក្នុងនាមយើងជា organizer អ្នករៀបចំកម្មវិធីនេះហត់អត់ហត់អត់? បងហត់ប៉ុន្តែសប្បាយចិត្តដោយសារតែបងបងអតិថិជនមកគាត់បានដើរចង់ថាមួយគ្រួសារគាត់ណាចាឲ្យយើងនាំទៅកន្លែងស្អាតស្អាតហើយអូសន្តាគារយើងម្ហូបក៏ឆ្ងាញ់ឆ្ងាញ់ទៀតអញ្ចឹងណាបង ហើយលើក្រោយចង់មានទៀតអត់? ចា គេថាណាគេជួបពួកខ្ញុំគឺសំណាងហើយយកកដោមកសួស្តីបងបងអើយចង់ជួបសម្ភាសតិចបង បាទ Territory ស្រីឆ្នាំណាដែរបង? ខ្ញុំ026 អូ26ហ្មងបងថ្មីថ្មី ខ្ញុំឃើញថាវាទំនើបបាទទំនើបអឺចង់និយាយមាន sensor មានពងសុវត្ថិភាពអីដូចថាវាច្រើនណា option វាច្រើនអឺ sport ណាបើប្រើ sport ទៅវា smooth ល្អមែនតើបងហ្នឹងហើយទើបតែតេស្តពេលមក trip នេះហេខ្ញុំអត់តែប្រើវាទេ ចឹងឱកាសល្អបណ្ដោយបងយើង បាទបាទបាទហើយខ្ញុំជន់មើលទៅវាដាច់ល្អហ្នឹងហើយ smooth ល្អមែនតើ ឥឡូវបងខ្ញុំមាន challenge មួយលេងជាមួយនឹងបងបណ្ដោយបើបងឆ្លើយសំណួរហ្នឹងត្រូវគឺមាននេះរង្វាន់ចាជាពេជ្រដ៏ស្រស់ស្អាតជូនបងបងតើឡាន Ford Territory drive mode យើងមានប៉ុន្មានចូលរៀបរាប់? អូ drive mode វាមាន normal មាន eco sport មាន eco មាន sport ហ្នឹងមាន3ហ្នឹងបាទ អូ អូ 4អូ OK 4 3បង ចូលមើល normal sport eco ញ៉េ បងស្រីឲ្យជំនួយបងស្រីឲ្យជំនួយ ព្រោះគាត់ឡើងពេលឡើងនំឡើងអីចឹងទៅគាត់ អូអូចាំមានន័យថាតកង់ផ្សេងអ្នកប្រើប្រាស់ជួយចេញជំនួយផ្សេង បាទសហការគ្នាតាមមកសំណួរ អូដាក់មកសំណួរទៀតបណ្ដោយអញ្ចឹងបងតើ Ford Territory 2026មានកាមេរ៉ាចំនួនប៉ុន្មាន? កាមេរ៉ាជប់ ឲ្យតែកាមេរ៉ាបង បាទកាមេរ៉ាមុខកាមេរ៉ាក្រោយកាមេរ៉ាគេហៅអឺ bird អីអឺ bird active អា360ពីលើនោះណា1 2 3 4ណា លើចោះចាញ់នៅបងចោះចាញ់នៅ ចាញ់ណា ទៀតជួយរាប់ ខ្ញុំ បងស្រីមានជំនួយអត់ជំនួយ ជំនួយការជំនួយការ តែបានចាប់បានកម្ម ទឹងទឹង 6យើងហៅ6ចោល អូឥឡូវ6ណាអីខ្លះបង? អាអាសងខាងនេះមួយទៀតបាទ យ៉ា4បាត់អីបង? 4ហើយអាកញ្ចក់ក្រោយនេះមួយទៀត 5 ហើយអាអាខាងលើនឹងមួយទៀត6 វ៉ា អើបងសម័យវិញគ្រាន់តែឃើញវិញណាអញ្ចឹងចម្លើយនេះគឺថាពិតជាត្រឹមត្រូវ ជូនបងជូនបងជូនបង ទៀត អូយអត់ទេបងអស់កដោយបងអស់កដោនេះនេះបងចា ជូនបង អរគុណបងអរគុណ បងមិនបងសុំអី? សុំអីគេនេះបងអឺចាបងសុំពីខ្ញុំខ្ញុំត្រូវតែសួរសំណួរបងវិញ បងជិះខ្ញុំ ចា មិនហ្នឹងបងស្រីថាអត់ទាន់បានត្រូវរង្វាន់អីទេសូមជួយសួរមួយសំណួរមកដើម្បីបានកាដូ ចង់បាន យើងត្រូវបានកាដូយើងត្រូវមានការដោះដូរ ចា ចាឥឡូវចេះមុននឹងសួរបងចង់ដឹងពីបងសិនថាបច្ចុប្បន្នបងប្រើ Ford Territory ស៊េរីឆ្នាំណាដែរបង 025 025 okay 025អញ្ចឹងសាកបងជាអ្នកប្រើ Ford Territory 2025អញ្ចឹងសំណួរសួរបងថាដើម្បីបញ្ឆេះពីចម្ងាយតើធ្វើដូចម្ដេច ប្រឆេះពីចងាយគឺ ចុចប្លុកសោ3ដង 3ដង លើកទី1ដងហ្នឹងទៅហើយបានលើកទី2ហើយបានលើកទី3 ទី3ធ្វើយ៉ាងម៉េចបង ទី3ហ្នឹងចុច ចុចឲ្យជាប់យូរ អេ ខ្ញុំខ្ញុំខ្ញុំមិនមែនអ្នកបើកទេខ្ញុំចាំតែខ្ញុំចាំ បងបងផោអ្នកបើឬបងស្រី នេះអើគាត់ទេគឺស្វាមីខ្ញុំតែខ្ញុំស្ដាប់គេប្រាប់គាត់ ចាជួយការ មកចង់ព្រួយ ជួយ ហ្នឹងមក ការរហូតជួយការរហូត ចា ចាអញ្ចឹងបងអាសាប្រើអីបង option ហ្នឹងបងប្រើពេលណា ប្រើពេលមេឃក្តៅ ពេលចតឡានចោលមិនក្តៅទេបង ចោលមេឃក្តៅយើងចុចពីចងាយឲ្យវាឆេះទៅទៅ ដើម្បី ចូលចាំបាច់អីបង ឲ្យ ចូលទៅ ទៅជាឲ្យប្រពន្ធ អូយចឹងតើបងប្រពន្ធស្អាតនេះ បានកដោអញ្ចឹង បានកដោហើយបានកដោហើយ បានកដោយបងតែចាបងគឺបិចដល់ស្រស់ស្អាតម៉ាក់ Ford កម្រមានណាស់ណាបង អត់មានទេបងនេះ limited edition តែបុគ្គលិកអត់មានដែរបងមានតែប្រហែលស្មានទេ នៅបងឡយណាបងហើយចូលរួមដំណើរកម្សាន្តជាមួយបងពីថ្ងៃនេះសួរថាហត់ឬអត់ និយាយរហូតបងជប់អស់មួយវិញនិយាយរហូតមីងឡាននេះបាក់ស្រួលមិនដែរបាទឥឡូវមីងគាត់ថាចេះឡានតានីប៉ុននេះឆ្នាំឯងឥឡូវជិះហួសឆ្នាំវាអត់ខូចទេតានីទៅអីដើរលេងមធ្យមងុំឈ្នះអំពាន់ទៀតណាល្ងាចឡើងរៀបមកដូចមង្គលការមួយចឹងគាត់ថាអូអស់ទាស់បដ ாய் ទៅហ្មង ការកូន Ford ការកូន Ford អង្គថាចេះខ្ញុំដើរលេងជាមួយ Ford រហូតតតែដើរដើរលេងមួយ Ford តខ្ញុំចាស់ទៅ Ford លេងឲ្យមក មើលថាបើលើកក្រោយមកទៀតអត់ បើមានលើកក្រោយមកទៀតណាគឺនាំគ្នាមកច្រើនជាងហ្នឹងទៀត ចិនបីគ្នាបង នឹងមានដំណើរកំសាន្តនេះជាលើកទី2ទី3 បងចុងឆ្នាំយើងមាន Ford Adventure អាធំទៀតហ៎បង ចាអរគុណ បងចូលរួមអរគុណបង អរគុណបងអរគុណបងឲ្យតែបងអត់ហត់នឹងចូលរួមបង